Và con sông xoa cùng sao chỉ thấy một cái channel DM Entertainment và vì muốn channel bạc nhóm mình chúng ta David Cho hay khi bạn cái bài chúng channel bạc nhóm từ chế DM Entertainment với people nhóm trong bằng cái ở đây để nơi trong channel nắng miềnទាំងអស់មានន័យថាមាន original song មេរៀន guitar មេរៀន studio ក៏ដូចជាមេរៀនផ្សេងអ្វីទាំងអស់ដែលតាក់ទងនឹង entertainment ក៏ដូចជាអ្វីទាំងអស់ដែលតាក់ទងនឹងយ៉ាងនិយាយថាសិល្បៈអញ្ចឹងណាអញ្ចឹងអូខេខ្ញុំក៏បានកែប្រែឈ្មោះខ្ញុំឈ្មោះ channel របស់ខ្ញុំពី David Cho មក DM Entertainment អូខេអញ្ចឹងសង្ឃឹមថាបងប្អូននៅតែគាំទ្រជួយ share ជួយ subscribe ទាំងអស់គ្នាផងដែរថ្ងៃនេះខ្ញុំចង់បង្ហាញពី technique មួយក្នុងការអឺរបៀបប្រើ plugin score additive drum 2អញ្ចឹងបងប្អូនដែលបានចេះ studio ពួកគាត់អឺដឹងរបៀបបង្កើត track create track អីចឹងហើយ MIDI track អីចឹងទៅហើយ add plugin អីចឹងមកអញ្ចឹងថ្ងៃនេះធម្មតាយើងធ្វើ score មានន័យថាយើងទៅ mix វាទៅ mix ឲ្យ MIDI track MIDI sound ហ្នឹងសំឡេង MIDI ទៅ mix ឲ្យព្យាយាម mix ឲ្យធ្វើម៉េចឲ្យ real ស្ដាប់ទៅដូច score យើងវាយ live អញ្ចឹងនេះគឺជា technique មួយដែលខ្ញុំចង់បង្ហាញនៅក្នុងពេលដែលយើងអត់ទាន់ export track នីមួយៗទៅជា wave អញ្ចឹងរបៀប technique នៅក្នុងនេះយើងប្រើនៅadditive plugin additive drum 2អញ្ចឹងសូមតាមដានអ្នកនរគ្នាអូខេនេះខ្ញុំបាន add plugin additive drum 2ហើយនៅលើផ្ទាំងរបស់ខ្ញុំនេះអញ្ចឹងនេះខ្ញុំក៏បានយើងនឹងចូលមើលទាំងអស់គ្នាអូខេអញ្ចឹងខ្ញុំបានជ្រើសរើសយកសំឡេង sound មួយនេះគេថា Studio Rock វាមានច្រើនវាមាន sound សំឡេង score ច្រើនអញ្ចឹងណាក្នុង Edit Drum 2ជា sound wave មកស្រាប់ហើយប៉ុន្តែគាត់ថាយើងយកវាធ្វើជា MIDI អីចឹងយើងមិនបន្ថែមទៀតប៉ុន្តែឥឡូវបត់មួយនេះខ្ញុំត្រូវការប្រើ score មួយនេះអញ្ចឹងយើងស្ដាប់ score របស់វា scene វាមិនទៀតគេមិនហើយអញ្ចឹងណាយើងស្ដាប់បន្តិចអូខេបាទអូខេនេះគឺជាសំឡេងរបស់ sound score មួយហ្នឹងអញ្ចឹងយើងឆ្លាញ់ technique score ហ្នឹងហើយប៉ុន្តែយើងចង់កែវាតិចតួចពីព្រោះពេលខ្លះpedal វាលឺខ្លាំងពេកមាន compressor ខ្លាំងពេក EQ high ពេកអញ្ចឹងទៅអញ្ចឹងយើងកែនៅក្នុងនេះហើយយើងធ្វើហើយយើង export ហើយយើង add EQ compressor មួយសារទៀតមាន sound យើងហត់តែធំជាងហ្នឹងទៀតអញ្ចឹងនេះ technique របស់យើងគ្រាន់តែបើកផ្ទាំងវាចឹងមកយើងចូលលើ edit បងប្អូននឹងឃើញផ្ទាំងមួយទៀតសុំទោសនេះ screen laptop នេះវាទូចចឹងយើង minimize វាពិបាកតិចនេះហើយតបមកបងប្អូនឃើញហូ kick ស្នេហ៍អញ្ចឹងទៅណាប៉ុន្តែយើងអត់ select កែនៅលើនេះបានទេបើយើងកែនៅលើចេះមានថា EQ រួម sound score ទាំងអស់ហ្នឹងអញ្ចឹងមានថាយើង select នៅលើ channel វាខាងក្រោមមាន kick មាន snare ណាបើពេលយើងចុចទៅវា load ដូរតាមហ្នឹង hi hat តុំ1តុំ2តុំ3អីចឹងមកឥឡូវនេះគឺជាយើងប្រើ kick អញ្ចឹងណាបាទយើង select លើ kick ហ្នឹងមកបងប្អូនឃើញផ្ទាំងឃើញនៅខាងក្រោមនេះវាមានដាក់ថា compressor and this នឹងមាន distortion អីចឹងទៅអញ្ចឹងនេះគឺជា compressor ហើយនេះខាងនៅផ្ទាំងខាងស្ដាំនេះគឺជា EQ របស់វាខ្ញុំចង់លើកទឹកចិត្តបងប្អូនបន្តិចថារៀងរាល់ការ mix ទាំងអស់មិនថា score មិនថា vocal មិនថា instrument អីផ្សេងទេគឺយើង focus ទី1គឺ EQ របស់វាទី2គឺ compressor អ្នកខ្លះគាត់ focus លើ compressor មុនអ្នកខ្លះគាត់ focus លើ EQ មុនតែពីរហ្នឹងគឺសំខាន់មែនតើដើរទន្ទឹមគ្នាហ្មងណាបើយើងអត់ mix អាហ្នឹងបានល្អទេ megahertz របស់វាបានល្អទេ EQ ហ្នឹងគឺ sound ចេញមកវល់ហើយអញ្ចឹងអានេះគឺជា sound ស្រាប់ដែលមាននៅអឺ style score ថា studio rock មិនហ្នឹងអញ្ចឹងណានេះគេបាន mix ហើយអញ្ចឹងហើយនេះ compressor គេនៅលើ pedal ហ្នឹងគេដាក់អញ្ចឹងហើយ EQ របស់គេគឺដាក់អញ្ចឹង
ចឹងយើងស្ដាប់តិចមើលថា sound របស់គេអញ្ចឹងវាមានសំឡេងមិនsound លឺមិនអញ្ចឹងយើង select លើវាមើលយើងអាចលឺនៅក្នុង monitor studio របស់យើងអញ្ចឹងណាអញ្ចឹងគេមិនមកគេចង់បាន sound អញ្ចឹងនៅនេះខ្ញុំស្រឡាញ់ style អញ្ចឹងមែនប៉ុន្តែគាត់ថាខ្ញុំស្ដាប់ទៅខ្ញុំអត់ត្រូវការសំឡេង high ពេកអញ្ចឹងណាអានេះយើងមិននៅលើ pedal ហ្នឹងឲ្យហើយយើងចំណេញមកតង់ដល់ពេលយើងសង់ស្គរគូស្គរហើយយើង export វាទៅជា wave យើងមិន EQ បានមកតង់ទៀតថែមមកតង់ទៀតអញ្ចឹងមានន័យថា sound យើងវាឆ្លាស់រៀងធំដែរហើយអញ្ចឹងនេះ sound វាអញ្ចឹងតែវាលើរៀង high ពេកអញ្ចឹងខ្ញុំអត់ត្រូវការចង់បាន high ពេកខ្ញុំត្រូវការតម្លាក់ high តិចអញ្ចឹងយើងគ្រាន់តែ select លើនេះដូច snare ដូច kick អញ្ចឹងវា load មកអញ្ចឹងនេះខ្ញុំកែនៅលើ EQ របស់វាអញ្ចឹងនេះ high របស់វាខ្ញុំចង់តម្លាក់វាបន្តិចលាក់បន្តិចជួយសំឡេងវាមិនវិញវានៅរៀង high តិចទៀតខ្ញុំតម្លាក់តិចទៀតអូខេនេះគឺជាអីដែលខ្ញុំចង់បានណាខ្ញុំអត់ត្រូវការផាច់ដូចមិញទេអានេះគឺជាខ្ញុំចង់បាន sound អញ្ចឹងតែសម្រាប់ compressor គឺខ្ញុំស្រឡាញ់ហើយខ្ញុំអត់ចង់បាន high ពេកមិនផាច់ពេកអញ្ចឹងខ្ញុំតម្លាក់ high វាបន្តិចមកនេះគឺ EQ ដែលយើងកែមាន bass មាន mid មាន high នៅខាងនេះអញ្ចឹងទៅអញ្ចឹងលើបងប្អូនស្ដាប់ខ្លួនឯងទាញមកណាហើយត្រូវយល់ megahertz វាអញ្ចឹងដែរប៉ុន្តែនេះខ្ញុំគ្រាន់តែត្រួសប្រាប់ពីរបៀបattitude drum មុននឹងយើង export វាពេលយើងគូ MIDI ហើយយើង export វាទៅជា wave យើង mix ភាសាអញ្ចឹងទៅមុននឹងនេះយើង mix ភាសាចេះសិនវារៀងស្រួលដែរព្រោះដែរអញ្ចឹងណាអូខេហើយបកមកវិញតិចអានេះគឺជា compressor របស់វាអញ្ចឹងនៅ compressor នេះនៅកន្លែងនេះវាមាន sound វាច្រើនយើង select វាទៅវាមានអីច្រើនឬក៏យើង scroll ទៅលើ mouse របស់យើងមានកន្លែង scroll ខាងលើហ្នឹងអានេះគេដាក់ heavy អញ្ចឹងយើង scroll មកវាមាន bit crash អីនោះចាញ់អីចឹងទៅរបៀប hip hop អីចឹងទៅ sound នេះ heavy នេះ zip lock អូខេ tube crunch ដូច distortion ចឹងនេះតែវាត្រូវមួយ heavy នេះឲ្យបោះគេវាត្រូវហើយចឹងព្រោះអាហ្នឹងយើងកែមកតាមហ្នឹងមកចឹងណានេះ compressor ហើយនេះ EQ អញ្ចឹងយើង focus លើហ្នឹងនេះគឺជា volume របស់វាមួយប៉ុន្តែយើងបាច់កែទេ volume របស់វាយើងចាំកែពេលយើង export មកវិញដាក់តិចខ្សោយអញ្ចឹងទៅអូខេនេះគឺខ្ញុំចង់បង្ហាញពីរបៀប attitude drum ក្នុងការយើងកែ compressor EQ នៅលើ plugin ហ្មងអត់តាន់ពេលយើង export mix export ជា wave យកមក mix ម្ដងទៀតពេលយើងធ្វើ MIDI អូខេដូច snare ក៏ចឹងដូចគ្នា compressor EQ hi hat តុំអីចឹងមកណាចឹងតុំ1តុំ2យើងទៅតាមហ្នឹងមកតាមយើង select យើងមាន compressor យើងចង់ដាក់ compressor អត់ EQ អីចឹងទៅយើងចង់ដាក់ gate អីមកចឹងមកយើងគ្រាន់តែ select លើ channel មួយហើយយើងកែវាចឹងមកបាទអូខេថ្ងៃនេះខ្ញុំចង់បង្ហាញប៉ុណ្ណឹងសង្ឃឹមថាបងប្អូនបាន technique មួយនេះដើម្បីអនុវត្តអញ្ចឹងមានន័យថាយើងជា home studio យើងអត់មាន live recording ដូចគេគ្រប់ instrument អញ្ចឹងយើងធ្វើនេះទៅ technique នេះអាចជួយឲ្យយើង sound score យើងវាធំហើយស្រឡះដែរពីព្រោះយើងមានន័យថាយើងបានកែ compressor EQ ដល់ទៅ2ដងទៅ2តង់អញ្ចឹងណាអូខេអញ្ចឹងមានតែកែនៅក្នុង plugin ហើយពេលយើង export MIDI ទៅជា wave យើងថែម EQ ថែមអីបន្តិចទៀតអញ្ចឹងយើងអត់សូវហត់យើងថែមបន្តិចគឺស្ដាប់ទៅព្រោះអញ្ចឹងអូខេឥឡូវសង្ឃឹមថាបងប្អូនអាចយល់តាន់កន្លែងហ្នឹងហើយអរគុណសម្រាប់ការតាមដានហើយសូមអធិស្ឋានផងអត់បានផ្ដល់ដំណឹងថាដូរឈ្មោះ channel អញ្ចឹងខ្ញុំមាន channel តែមួយទេ DM Entertainment អញ្ចឹងសូមបងប្អូនជួយ subscribe ហើយជួយ like និង share ហើយបើមានសំណួរអីអាច comment នៅខាងក្រោមនេះមកដាក់សំណួរមកអញ្ចឹងខ្ញុំនឹងព្យាយាមស្វែងរកអ្វីដែលថ្មីឲ្យបង្ហាញដល់បងប្អូនហើយនឹងឆ្លើយសំណួរបងប្អូនទាំងអស់គ្នាផងដែរអរគុណច្រើនជួបគ្នានៅវីដេអូបន្តទៀតជាមួយ technique ថ្មីផងដែរអរគុណជម្រាបលា